ព្រះមហាក្សត្រសពព្រះរាជហឫទ័យស្ដេចយាងជាព្រះរាជាធិបតីទិវាបុណ្យឯករាជ្យប្រាំបួនវិច្ឆិកានិងទិវាកំណើតកងយុទ្ធពលខេមរៈភូមិន្ទខួបលើកទី 76 ព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាព្រះអង្គសពព្រះរាជហឫទ័យស្ដេចយាងជាព្រះរាជាធិបតីដោះខ្ពង់ខ្ពស់បំផុត ទិវាបុណ្យឯករាជ្យ9វិច្ឆិកានិងទិវាកំណើតកងយុទ្ធពលខេមរៈភូមិន្ទខួបលើកទី 76 9វិច្ឆិកា 1៩៥៣វិច្ឆិកាពី២០២៤នៅបរិវេណវិមានឯករាជ្យនាព្រឹកថ្ងៃទី 9ខែវិច្ឆិកាឆ្នាំ 2024ព្រះរាជពិធីផ្លូវការនៃទិវាបុណ្យឯករាជ្យលើកទី 71នេះក៏មានការយាងនិងអញ្ជើញចូលរួមពីថ្នាក់ដឹកនាំស្ថាប័នកម្ពូលអរបស់កម្ពុជាមានសមាជិកប្រសិទ្ធិរាជរដ្ឋាភិបាលភ្ញៀវជាតិនិងអន្តរជាតិមន្ត្រីទូតនានាមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធយុវជនយុវតីសិស្សានុសិស្សនិងមហាជនយ៉ាងច្រើនកកកសូមជម្រាបជូនថាទិវាបុណ្យឯករាជ្យ 9វិច្ឆិកា បានរំលឹកឃើញពីព្រះរាជបេសកកម្មដើម្បីជាតិមាតុភូមិនិងប្រជារាស្ត្រខ្មែររបស់ព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះបិតាឯករាជ្យជាតិព្រះបរមរតនកោដ្ឋដែលព្រះអង្គបានលះបង់ព្រះកាយពលនិងបញ្ញាញាណយ៉ាងក្លៀវក្លាបំផុតធ្វើការតស៊ូក្នុងក្របខ័ណ្ឌនៃព្រះរាជបូជនីយកិច្ចដើម្បីទាមទារឯករាជ្យដល់ពុតប្រកបនៅកម្ពុជា TNM, Tool Door Online, Lombok, Kampuchea.